បាទជំរាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំណែនាំបងប្អូនប្រភេទឡានដែលពេញនិយមបំផុតបាទនៅស្រុកខ្មែរយើងគឺប្រភេទ Highlander 03 Limited ក្នុងលឿងអានេះលំដាប់មេឡានបាទទឹកថ្នាំពណ៌សមែនតែនៅក្រាស់ខ្មុកតែម្ដងបាទទឹកថ្នាំជាងចូល90%បាទហើយប្រភេទពុកស្បែកនៅសំណុំទាំងអស់បាទខាងក្នុងខាងអីគឺស្អាតខ្លាំងមែនតើអឺឥឡូវយើងតុបតែងហើយហើយយើងតុបតែងយើងមានដាក់កញ្ចាប់ដៃយើងមានដាក់អឺ បរិយាកែកញ្ចក់ហើយនឹងតូតាក់បាទបងប្អូនយកទៅមិនចាំបាច់ហត់ថែមថយទេសម្រាប់តែចាក់សាំងគឺប្រើបានតែម្ដងអឺចំពោះកម្រាលជើងយើងដាក់កម្រាលជើង VIP ហើយរួចជាស្រេចទេបាទមុខនេះគឺយើងមានលេងគុជបាទយើងលេងគុជហើយរួចជាស្រេចភ្លើងគឺភ្លឺល្អខ្លាំងមែនតើបាទហើយចំពោះតម្លៃវិញគឺតម្លៃសមរម្យមែនតើបាទតម្លៃយើងកាត់ជូនតា16800តែប៉ុណ្ណោះបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាន Telegram 099 6 3ដង8 7បាទបងប្អូនអាច call មកក៏បានឬក៏chat តាម Telegram ក៏បានបាទអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទអរគុណ។